ប្រៃខ្ញុំមិនបាននាំរឿងទេគឺនាងនាងតើបានមកនាំរឿងដល់ទីនេះ នាងនេះគ្រាន់តែមកទិញថ្នាំបងយកទៅឲ្យពូខ្លឹមតាព្រោះពេលនេះពូខ្លឹមឈឺហើយឯងទាំងពីរនាក់សុកសុកក៏មករករឿងនាងនេះបងនៅទីនេះឃើញផ្ទាល់នឹងភ្នែកណា បងកាន់ជើងវាមែនទេបានខ្ញុំលើកលែងឲ្យវាទៅចុះនេះមកពីខ្ញុំយល់មុខបងទេ ស្អីគេនាងពុំពីតអូយច្រឡំនាងពុំនាងពីងម៉ែនាងដូចខ្វះឈ្មោះដាក់ឲ្យអញ្ចឹងឈ្មោះអាក្រក់ហើយថែមទាំងមានគំនិតអាក្រក់ទៀតយើងមិនចាំបាច់ឲ្យអ្នកណាយល់មុខអ្នកណាទេបើចង់វាយគ្នាចូលមកយើងតឲ្យឯងពីអ្នកបងប្អូនចិត្តណោះអើយនាងពីងនៅចាំអីទៀតមិនក៏មិនចូលទៅឯងមានលឺវាមើលងាយយើងដែរទេហ៎បងពុំមិនមែនខ្ញុំមិនហ៊ានទេប៉ុន្តែយើងត្រូវតែមានល្បិចពេលនេះឲ្យវាទៅសិនទៅបន្តិចទៀតគង់តែដឹងទេយ៉ាងម៉េចពួកឯងមិនហ៊ានមែនទេបានអញ្ចឹងកុំមកធ្វើឆ្អឹងទៅតឹងកយើងយើងត្រូវប្រញាប់យកថ្នាំទៅឲ្យពុកផងបានអ្នកណាហ៊ានរៀបរៀងផ្លូវយើងយើងមិនលើកលែងឲ្យទេបងប្រាប់ប្រីខ្ញុំលាសិនហើយ ចាំបងផ្សំថ្នាំហើយបងនឹងយកទៅឲ្យពូខ្លឹមដល់ផ្ទះ ចាប់បងតែសិនហើយនាងពុំពីតអើយអញក៏តែដឹងទេមីមីមីគ្នាអើយបងពុំណាបងពុំអោនមកខ្ញុំសាប់រឿងមួយអោនមកនោះនាងពីងវាមកដល់ហើយអើយណែត្រៀមត្រៀមតែបងពុំអាយយអូយអ្នកណាដាក់តែយើងអ្នកណាចាប់ចេញមកមកភ្លាមអូយ ហើយគឺពួកអ្នកឯងពីណានេះទេឆាប់លេងយើងភ្លាមទៅយ៉ាងម៉េចដែរស្គាល់ស្នាដៃបងប្អូនយើងហើយនៅនាងពងទានាងឯងនៅគ្រាន់បាត់ទៀតទេហើយប្រើល្បិចថប់ទៀតធ្វើបាបយើងពួកឯងនេះក៏ខ្សក់ខ្លាំងណាស់បើគ្រាន់បើតទៅជាមួយគ្នាតាមសម្រួលទៅមិនអាចប្រើវិធីថប់ទៀតទាំងនេះទេនាងពីងនេះវាថាឲ្យយើងថប់ទៀតមែនទេឯងមានលឺទេខ្ញុំមានថ្លៃណាបងលឺបាញ់ពេញតែជាតិតែសងខាងតែម្ដងអើយឆាប់លេងយើងទៅលេងយើងភ្លាមយើងប្រយ័ត្នតែមើលពុកយើងឈឺអេពុកឯងឈឺមិនមែនពុកយើងឯណាមានអីពាក់ព័ន្ធនឹងយើងទៅចឹងទៅយកថ្នាំទៅដាំទឹកឲ្យពុកយើងផឹកឯងឯងឆាប់ដោះលេងយើងភ្លាមពុកពុកពុកយើងកំពុងតែក្តៅខ្លួនខ្លាំងគាត់ត្រូវការថ្នាំពីយើង អូអញ្ចឹងតាបាត់ជាឯងរកថ្នាំពីបងប្រឹងប្រែងរបស់យើងនាងពីងណែពូក្លំឈឺវាយកថ្នាំទៅឲ្យពុកវាយើងដោះលែងវាទៅអីយ៉ាងណាពូក្លំធ្លាប់ជួយគ្រួសាររបស់យើងដែរណានាងពីងមែនហើយឯងក៏ទៅនឹកដល់គុណបុណ្យដែលពុកយើងធ្លាប់ជួយគ្រួសារឯងកាលពីពួកឯងនៅតូចៗដែរណាបងពុំយើងក៏ដោះលែងវាស្រួលស្រួលពេកព្រោះនាងនេះអាងចាំងខ្លាំងណាស់តែមិនស្រួលណាវាមកធ្វើបាបពួកយើងទៀតអ่ะឥឡូវចេះចុះយើងយកថ្នាំពីវាទៅឲ្យម៉ែវាដាំទឹកឲ្យពូក្លំផឹកទៅចំណែកវាទុកនៅទីនេះហើយទុកនៅមួយយប់ពីរយប់ទៅចាំមើលពេលយើងអស់សប្បាយហើយចាំយើងមកជួយវាទៅយ៉ាងម៉េចដែរ យើងទម្លាក់វាចុះនៅពេលនោះអឺល្អអន្តើឯងបានកំណត់អាក្រក់អាក្រក់បែបនេះមកពីណាអូហូយពិតជាស័ក្តិសមជាបងស្រីរបស់យើងមែន ចាត់ទុកថាយើងណាមានមនុស្សធម៌ចំពោះពួកក្លឹមឯងណាបោះកញ្ចប់ឆ្នាំនឹងឯងឯងឲ្យយើងមកយើងយកទៅឲ្យម៉ែឯងនេះយកទៅដាំទឹកឲ្យពុកឯងផឹកចុះពួកឯងនៅជុំយើងធ្វើអីទីនេះមិនក៏មកដោះលែងយើងទៅឲ្យតែផ្ទះទៅហេឲ្យយើងដោះលែងឯងងាយងាយបានយ៉ាងម៉េចទម្រាំតែយើងរៀបផ្ទះដាក់ឯងបានមិនងាយស្រួលទេវើយដូច្នេះឯងនៅទីនេះសិនទៅទម្រាំតែពួកយើងអាណិតឯងពេលណាចាំយើងទម្លាក់ឯងចុះមកដីវិញយ៉ាងម៉េចមកកញ្ចប់ឆ្នាំឲ្យយើងមកឬក៏មិនឲ្យស្អាតតែឯងគិតចុះពេលនេះពុកក្តៅខ្លួនខ្លាំងណាស់ទោះយ៉ាងណាក៏ពួកវានឹងមានចិត្តប្រពន្ធដែរវាមិនធ្វើបាបពុកទេបាន